គេសួស្តីបងប្អូនថ្ងៃហ្នឹងគឺខ្ញុំលេងបាននេះនេះខ្ញុំលេងដល់ full ទេនេះខ្ញុំលេងឲ្យ full លេងឲ្យឲ្យចុចចឹងណាយើងដោះខ្ទេចនេះដោះលីងនេះយើងលេងឲ្យ full ដល់នេះ100កាក់ទៀតអ្នកគ្នាយើងលេងយ៉ាង full ចឹងមកអឺសម្រាប់បងប្អូនភាគច្រើន invite នេះបាននេះ100កាក់ទៀតនេះខ្ញុំដោះនេះយកទៅ exchange កាក់ឡើងនេះនេះខ្ញុំបើកយកកាក់ហើយសម្រាប់20ដុល្លារនេះតើបងប្អូន invite យ៉ាងច្រើនតិចមិនបានលុយ ហើយកន្លែងនេះគឺមិនងាយរកបានដកគ្រប់14 15ទេតោះអ្នកនរគ្នាវ៉ែផប់ដូចខ្ញុំជាអន្សំហ្នឹងថ្ងៃហ្នឹងគឺខ្ញុំលេងបាន30សេនអ្នកនរគ្នាអៀកន្លែងនេះអ្នកនរគ្នារកនេះពេលច្រើនវានៅនេះរបស់ខ្ញុំ 40K ជាងអាកាក់នេះតាមពិតអ្នកនរគ្នារកកាក់ហ្នឹងឲ្យបាន2700អ្នកនរគ្នាដោះសោចេញឯងហើយ top up level ហើយការឲ្យវា full ដូចរបស់ខ្ញុំអត់ invite អ្នកនរគ្នា copy ឡើងហ្នឹងគេ download បើបងប្អូន down ទៅលេងម្នាក់ឯងតែមិនបាច់ទេអ្នកនរគ្នាអើយហត់ណា តែបើបងប្អូនធ្វើវីដេអូខ្លីៗដូចខ្ញុំអញ្ចឹងហើយតែខ្ញុំធ្វើវីដេអូដកបានដកបាននេះខ្ញុំដកថ្ងៃទី30ម្សិលមិញឥឡូវឥឡូវអ្នកនរគ្នាដឹងហើយកន្លែងនេះបាន13សេនខ្ញុំ exchange នៅខាងលើនេះមកនេះហើយ game ហ្នឹងមាន3ខ្ញុំដាក់ឲ្យ download exchange មកឡើងមកលើនេះអញ្ចឹងខ្ញុំបាន44សេនស្អែកលេងបាន30សេនទៀតអញ្ចឹង3ថ្ងៃគឺ3ថ្ងៃ1រៀលជាងអ្នកនរគ្នាខ្ញុំអង្គុយលេងចោលបងប្អូនលេងមកអស់មកអស់ប៉ុណ្ណឹងយើងលេងហើយជា1ម៉ោង2ម៉ោងអីបានទេយើងតនេតនេ យើងមិនដឹងធ្វើអីហងតនេតនេអង្គុយលេងណាបានលុយសោះហើយយើងចេះលេងទៅហើយធ្វើវីដេអូខ្លីៗ promote អ្នកនរគ្នាលេងអញ្ចឹងណាហើយអានេះគឺយើងលេងបានដូចគ្នាអឺហ្គេមណាដែល invite ទៅបានលុយបើខ្ញុំណែនាំអញ្ចឹងនេះគឺដក16សេនដកចូលអីចឹងណាហើយមួយទៀតអាហ្គេមមួយនេះហ្គេមមួយនេះគឺវាវាអត់ scam ទេអត់បោកទេអញ្ចឹងនេះខ្វះប្រហែលសេនត្រូវដក5រៀលចូលអញ្ចឹងណា ហើយអ្នកនរគ្នាឆ្ងល់ថាហ្គេមហ្នឹងដាក់លុយអត់អូបាន5រៀលបាទអ្នកនរគ្នានេះចាំមើលដកឲ្យបងប្អូនមើលសិនបាន5រៀលហើយនេះ13សេនយើងដកបានដែរណាបើដកទៅវាឲ្យពេញ mission អ្នកនរគ្នាអាចនេះទៀតនេះនេះនេះកន្លែងនេះគឺយើងពេញ PayPal អ្នកនរគ្នានេះវាត្រង់ដកបាទ14សេនកន្លែងហ្នឹងកន្លែងហ្នឹងដក10សេនឡើងទៅហើយអ្នកនរគ្នា copy ដឹងអ្នកនរគ្នាដឹងមិនទេនេះអ្នកនរគ្នាគេថា copy share ឲ្យគ្នាយើង download នេះបាន600កាក់ហើយ0 30សេនក្នុងម្នាក់ពេល invite លេងនេះ 0.3សេននេះOK 6ម៉ោងមុនមួយថ្ងៃថ្ងៃហ្នឹងគឺចុះឈ្មោះមួយអ្នក1 2 3នាក់ហើយនេះចំនួនបានលុយឲ្យនិយាយរួមទៅឲ្យតែយើងទទួលបានកាក់ហើយហ្គេមហ្នឹងវាអត់ scam ទេនេះខ្ញុំរកបាននេះ28ដុល្លារយើងសំតិចតិចទៅOK ឥឡូវខ្ញុំដក5រៀលសិនអ្នកនរគ្នាដក5រៀលសាកមើលសិននេះ PayPal ខ្ញុំខ្លាចខុស PayPal នេះខ្ញុំដាក់ PayPal នេះហើយយើងដក5រៀលទៅផ្លឹបអូវាឲ្យអត់ឲ្យពេញ mission អីតិចចូលទេអ្នកគ្នាមើលវាឲ្យពេញអត់អូអត់ឲ្យពេញទេតិចចូលទេអ្នកគ្នាចាំមើលតិចទៀតចូលផ្លុកអាមិញ14សេនចូលទេអ្នកគ្នា14សេនចូលណាOK អញ្ចឹង14សេនចូលហើយនេះនេះ14សេនចូលហើយនៅ5រៀលអ្នកគ្នាឥឡូវនេះខ្ញុំវាយ password ចូល OK ឥឡូវនេះគឺយើងនេះយើងចុច log in ចូល5រៀលចូលចូលដែរនេះអ្នកគ្នាអឺចូលសិនមិញឃើញលោតចូលមក2ឥឡូវចូលមើលសិននេះនេះអឺមិញ1ដុល្លារចុច14ឥឡូវ5រៀលចូលនៅឥឡូវយើង refresh ចូលសិនមិញយើងដក5រៀលដែរតាដូចជាខុស password OK ខុស password PayPal អ្នកនេះឥឡូវកើត PayPal អ្នកគ្នាអ្នកនរគ្នាដកលុយ game scam អីខ្ញុំអត់បង្កើតឲ្យខ្លាចអ្នកគ្នាខាតអូ5រៀលចូលនេះ5រៀលចូលអីដកមិញចូលអីនេះនេះមក5រៀលមកខ្ជាក់អ្នកគ្នានេះវ៉ាវលឿនមែនទែននេះ5រៀលមក10សេនហើយបើខ្ញុំទៅ10 15រៀលបាទនេះខ្ញុំដកមិញចូលដកភ្លាមចូលភ្លាមអ្នកគ្នាឆ្ងាញ់តែហ្គេមហ្នឹងដកភ្លាមចូលភ្លាមអ្នកគ្នា14សេន5 5ឥឡូវខ្ញុំបាន5 10រៀលហើយអ្នកគ្នាហើយអ្នកនរគ្នាស្រួលមែនតើហើយហ្គេមមួយហ្នឹងគឺដកបានកាលខ្ញុំបៃថ្មីគឺវាឲ្យពេញ invite ប៉ុន្តែហ្គេមនេះគ្រប់5រៀលគឺដកបានហើយអាញ៉ៃញ៉ៃអ្នកគ្នាហើយយើងលេងពេលច្រើនខ្ញុំមិនសូវបានលេងអាបាញ់អាហ្នឹងទេពេលច្រើនអានេះគឺខ្ញុំបានតែ invite សុទ្ធទេហើយអ្នកនរគ្នាគឺដកលុយបានពិតពិតអ្នកគ្នាអាចហើយខ្ញុំដាក់ក្រោម comment អ្នកគ្នា comment KA Gaming Game អឺ comment វីដេអូអ្នកគ្នាចឹងអរគុណ។